Hi everyone, welcome to Learn English with Bella សួស្តីអ្នកទាំងអស់គ្នាក្នុងការចូលរួមរៀនភាសាអង់គ្លេសជាមួយ Bella. Today we learn numbers in English 1 to 25. ថ្ងៃនេះយើងរៀនលេខដែលអានជាភាសាអង់គ្លេសចាប់ពីលេខ1ដល់លេខ25. Okay, let's start it. Okay, ចាប់ផ្ដើមជាមួយខ្ញុំទាំងអស់គ្នាណា 1. លេខ1 1 លេខ1 2 លេខ2 2 លេខ2 3 លេខ3 3 លេខ3 4 លេខ4 4 លេខ4 5 លេខ5 5 លេខ5 6 លេខ6 6 លេខ6 7 លេខ7 7 លេខ7 8 លេខ8 8 លេខ8 9 លេខ9 9 លេខ9 10 លេខ10 10 លេខ10 11 11 11 11 12 12 12 12 13 13 13 13 14 14 14 14 15 15 15 15 16 16 16 16 17 17 17 17 18 18 18 18 19 19 19 19 20 20 20 20 21 21 21 21 22 22 22 22 23 23 23 23 25 25 25 25 24 24 24 24 អរគុណទាំងអស់គ្នាក្នុងការចូលរួមរៀនភាសាអង់គ្លេសជាមួយ Bella
ហើយបើសិនជាចូលចិត្តនឹង like វីដេអូរបស់ Bella ជួយចុច like និង subscribe ឲ្យ Bella ផងណាហើយ Bella នឹងមានវីដេអូបង្រៀនបងប្អូនទាំងអស់គ្នាក្នុងពេលឆាប់ៗនេះណាអរគុណបាយបាយ